លេខ4របស់អរិញអតីតៈកូនព្រះមហាក្សត្ររាណរិទ្ធនេះវាតាកតងទៅដល់មើលចាំមើលរូបភាពនេះមើលចុះសែងមើលសែងមកហើយយើងមើលឡានមើលឡានគ្រោះថ្នាក់របៀបមិនឡានអីទៅបុករហូតដល់ខ្ទេចដល់ប៉ុណ្ណឹងវាលើបឿនប៉ុណ្ណាទៅនេះបច្ច្រាស់គ្នាឬមួយក៏យ៉ាងមិនខ្ញុំដូចមិនយល់ដែរអូខេហើយវាគ្មានការអធិប្បាយពន្យល់ប្រាប់យើងឲ្យយើងមើលឃើញអាចនឹងទៅសំណាច់ក្រុមព្រះណាហ្នឹងហើយសំណាច់ក្រុមព្រះហ្នឹងហើយមកដល់រឿងហ្នឹងស្រាប់តែវាតាក់តងនឹងនេះបានចូលមរណភាពទៅហើយនេះមរណភាពទៅហើយហើយអ្វីដែលខ្ញុំចាប់អារម្មណ៍យកមកនិយាយនេះអ្វីដែលខ្ញុំចាប់យកមកនិយាយនេះคลิปនេះបង្ហោះតាមរយៈអីមែនណែលោកខាន់សវណ្ណណែខាន់សវណ្ណខាន់សវណ្ណគេបាននិយាយថាផ្លូវជាតិលេខ4អំណោយរបស់សហរដ្ឋអាមេរិកអំណោយរបស់សហរដ្ឋអាមេរិកនៅតែជាឃាតកឈាមត្រជាក់សម្រាប់ជីវិតខ្មែរដដែលអាមេរិកហាក់ដូចជាធ្វើភ្លេចថាផ្លូវជាតិដ៏ធំស្អាតជាងគេល្អជាងគេកាលអំឡុងឆ្នាំ1960ផ្លាយគឺផ្លូវជាតិលេខ4របស់ខ្លួនអំណោយមកប្រទេសខ្មែរពេលនេះបានខ្លាយទៅជាផ្លូវជាតិមួយដ៏តូចចង្អៀតជាងគេហើយនោះឡើយនឹងមានន័យមិនទេផ្លូវមួយនេះចិនជប៉ុនឬក៏កូរ៉េគឺមិនហ៊ានលូកដៃមកជួយពង្រឹងនិងកែលម្អនោះទេដោយសារថាវាជាកម្មសិទ្ធិផ្ដាច់មុខរបស់អាមេរិកមែនដែរទេលំងអាមេរិកបើផ្នែកមើលផ្លូវជំនួយរបស់អស់លោកផងទៅឬបើមិនអញ្ចឹងទេសូមប្រកាសជាផ្លូវការមកថាវាលែងជាជំនួយរបស់លោកតែម្ដងទៅនោះវាងាយនឹងយើងចាត់ការតាមរឿងជាក់ស្ដែងរបស់យើងវិញម្ដង17/6/2003វាបានត្របាក់យកតួអង្គអប្សរារបស់យើងម្នាក់នេះបាត់ហើយអូខេក្នុងគ្រោះថ្នាក់ហ្នឹងបានបាត់នេះបានស្លាប់អីដែរតួអង្គអប្សរារបស់យើងម្នាក់របស់គាត់ម្នាក់ហើយអូខេវាមានន័យយ៉ាងហើយអូខេនិយាយផ្លូវជាលេខ4ហ្នឹងអូខេផ្លូវនេះត្រូវហើយសាងសង់ក្នុងទសវត្សឆ្នាំ60ជាអំណោយរបស់សហរដ្ឋអាមេរិកអូខេក្នុងន័យនិយាយនឹងថាផ្លូវនោះវាបានคล้ายទៅជាតូចឆើយវាមិនធំដូចមុនទេដោយផ្លូវវានៅដដែលមនុស្សវាកើនមានកាន់តែធំឡើងអញ្ចឹងចង់ពង្រីកចង់អីហ្នឹងមិនហ៊ានធ្វើទេកូរ៉េចិនជប៉ុនក៏មិនហ៊ានធ្វើដោយសារអានេះវាជាកម្មសិទ្ធិរបស់សហរដ្ឋអាមេរិកនេះការនិយាយមកអញ្ចឹងខ្ញុំលើកយកមកនិយាយវិញប្រទេសកម្ពុជាគឺជាប្រទេសជាសមាជិកនៃអង្គការសហប្រជាជាតិប្រទេសមួយក្នុងចំណោមប្រទេសទាំងឡាយដែលរស់នៅក្នុងអង្គការសហប្រជាជាតិរាល់ពេលអ្វីដែលខ្លួនធ្វើមិនត្រឹមត្រូវ
គេឲ្យយោបល់គេឲ្យគំនិតយើងតែងតែរុញច្រាននេះបើតាមយើងស្ដាប់ភាសារបស់អាផៃស៊ីផាននិងអាសប់អេសានបើរុញច្រានគ្រប់ពេលវេលាអ្នកឯងមិនដឹងការពិតពីអ្វីដែលកើតមានឡើងនៅកម្ពុជាអាឡូវដល់ផ្លូវបុកគ្រោះថ្នាក់ស្លាប់អដែងតួឯងអប្សរាមួយយើងថាផ្លូវនឹងតូចមិនហ៊ានធ្វើខ្ញុំសុំហៅអាមន្តថាអាខណ្ឌសវណ្ណនៅគេស្គាល់កាយហើយហើយផ្លូវនេះបានន័យថាហែងយកលុយច្រកបាវរួចរាល់អស់ហើយហើយហែងនេះធ្វើដំណើរញឹកជាងគេបំផុតពីភ្នំពេញកំពង់សោមកំពង់សោមភ្នំពេញកាលពីសម័យដែលហែងនៅជាមន្ត្រីកយនេះហែងមិនក៏មិនមាត់កបមិនមាត់មិនកពី5ដល់10ឆ្នាំមុនប៉ាប់ថាផ្លូវនោះវានឹងជាទៀត10ឆ្នាំទៅមុខទៀតហើយសុំឲ្យពង្រីកផ្លូវនោះមកហើយបើអាមេរិកវាមិនពង្រីកឲ្យទៀតទេនៅលើទឹកដីបងឯងណាឯងធ្វើទៅមកដល់ពេលឯងងាប់មួយអញ្ចឹងទៅបងឯងស្រែកមករកអាមេរិកឯងស្រែកស្រែកចង់បានជំនួយឲ្យគេធ្វើឲ្យក៏ដូចមកអាឆ្កែអញដឹងកំណត់ឯងមេចឹងសហរដ្ឋអាមេរិកហ៊ានយកលុយធ្វើផ្លូវជាតិលេខ4ហ្នឹងណាអញនឹងងំបំបាក់ប្រជាពលរដ្ឋអញមិនបោះឆ្នោតឲ្យអាតំណាងរាស្ត្រភិនៅសហរដ្ឋអាមេរិកនេះឲ្យទៀតទេអញបោះឆ្នោតឲ្យរាល់ឆ្នាំគ្មានយកមកកម្មសេនាទៅជួយអាប្រទេសចុយម៉ៃហ្នឹងទេបដរ៉ាត់ណាមិនដោយកអាក្បាលអាខណ្ឌសវណ្ណចេញពីទឹកដីហ្នឹងដូចមកអាឆ្កែអញឈោះចោលទៅកែស្អប់អាកែអាកែទម្លាក់គ្រាប់បែកត្រូវលើក្បាលម៉ែឯងហ៎មកផ្លូវជំនឿដែរស្រែករកអាមេរិកហ្នឹងអញមិនអោយធ្វើដាច់ខាត់អញមួយប្រឆាំងអាណាហ៊ានធ្វើអញបោះឆ្នោតឲ្យអញឈោះចោលទៅធ្វើទៅស្រុកឯងអភិវឌ្ឍឲ្យទៅម៉ែឲ្យឯងចិនឲ្យវាមកធ្វើឲ្យទៅមកទើសក្បាលឲ្យអាគាំងវាមកអាឆ្កែអត់បានចុះអាគ្រោះថ្នាក់នៅតាមផ្លូវផ្សេងផ្សេងទៅងាប់រងថ្ងៃនោះអាចុយម៉ែឯងមានបាននិយាយពីផ្លូវតូចធំទេគឺមកអាឆ្កែអញអត់បានអញអត់យូរជាមួយឯងហ្នឹងក៏ដូចមកអាបំភ្លៃប្រវត្តិសាស្ត្រនិយាយមកអស់រូបវិមត់ក៏ដូចមកអាឆ្កែអត់បានហេអាចុយម៉ែណាគ្រប់គ្រងជាមួយអាឆ្កែហ្នឹងនៅស្រុកអាមេរិកក្រោយសត្រូវជាមួយអញហ្នឹងអញនិយាយហើយកុំនិយាយភ្លើចុយម៉ែមកអញ្ចឹងផ្លូវគេលើធ្វើលើទឹកដីឯងគេជំនួយជួយឯងតូចធំយ៉ាងណាហើយនិយាយជាមួយគេប៉ុន្តែមិនហ៊ាននិយាយជាមួយគេបើហែងឌីលគេសត្វគេនោះទៅសម្លាប់ឯងទម្លាក់គ្រាប់បែកនៅលើស្រុកម៉ែឯងកុំដួយមកអាចុយម៉ែអញអត់បានទេអញអត់យូរទេជាមួយហែងនិយាយហើយអញប្រាប់បងប្អូនសុំទោសហែងឌីលគេសត្វគេទៅទម្លាក់គ្រាប់បែកហែងបង្ហើបង្ហោះបង្ហាញកូនខ្មែរកើកោចកោចដែលគ្នាមិនដឹងអីដល់ពេលផ្លូវហែងនឹងវាតូចវាចង្អៀតហែងអត់ហែងចោលប្រកាន់គេផ្លូវតូចមិនអៀតហែងមិនហ៊ានសុំគេហែងឆ្លើយទៅចឹងវិញអញប្រាប់យូរហើយរឿងអាមេរិកកាំងវាស្អីស្អីវាសឹកតែមានការពិតហើយអ្វីអ្វីវាហួសអស់ហើយយើងជាប្រទេសមួយនៅក្ររហេមលហាមនៅតែពឹងគេចឹងឯងមិនអាចរស់បានទេអញ្ចឹងអ្វីវាហួសអស់ទៅហើយនឹងខុសក្តីត្រូវក្តីទុកនៅក្នុងពោះទៅកុំនិយាយកុំបង្ហាញពីភាពប្រឆាំងជាមួយគេកុំបង្ហាញពីភាពរមើលគុណដាក់គេក្រែងថ្ងៃក្រោយទៅនោះ
វាអស់កលានលូតមកធ្វើត្រុកត្រុកដោយអាមួយដែលងាប់ទៅនៅរូបចងងនៅក្បែរមានអៃក្រិចណាហ៊ានបោលក្បាលមករកគេណាទីបញ្ចប់ទៅណាមិនយួនអាក្ពើឯងនេះអញបង្ហើបមកទៀតតែនិយាយបើតាក់តងដល់ណាអាហ្នឹងមកពីអីមកពីពីហាមមកពីគេនិយាយខ្លួននឹងបំភន់ប្រជារាស្ត្រសត្វអាចកពតអាមេរិកអាចកពតអាចកពតឥឡូវឃើញតាំហើយនឹងពីវាសត្វតែងាប់ឡានបុកនៅមានទៀតមិនតោះអស់ទេឡានបុកទៀតមកអស់ហាមួយហ្នឹងអញ្ចឹងណាអាខណ្ឌសវណ្ណថ្ងៃណាមួយឡានបុកទៀតហើយហ៊ានបើតាមផ្លូវជាតិលេខ4ថ្ងៃណាមួយមកណាបុកងាប់ងាប់ផ្លូវជាតិលេខ4ហ្នឹងឯងពួកអាល្មើលគុណគឺមកឆ្កែអត់បានទេអញអត់យូរគិតថាយើងម្ចាស់ទុំហើយប៉ុនបងប្អូនមនុស្សថ្ងៃណាទុកបានក៏ទុកបានទុកមិនបានទេអូខេបើត្រូវទៅអញ្ចឹងទៅមកអត់បានទេបើមិនឃើញមិនអីទេប៉ុន្តែនិយាយមកនោះវាដូចជាផ្លូវជាលេខ4ទៅងាប់ហ្នឹងឯងដែលវាយកមកផ្សាយអស់តួឯងអប្សរាវាមួយបើដឹងថាផ្លូវនឹងតូចឯងទៅងាប់ម៉ែវាអីនោះហ្នឹងមិនក៏វាទៅងាប់នៅកន្លែងហ្នឹងមកអាខាន់ស្វាមហើយក៏មិនទៅអាផ្លូវទលីទលីដែលម៉ែឯងធ្វើឲ្យនោះទៅបើដឹងកន្លែងនោះវាជាងៀតដែរយីអានេះហើយចុះអាកន្លែងផ្សេងទៀតវាងាប់ដែរនោះអាហ្នឹងផ្លូវវាតូចផ្លូវវាធំអាណាធ្វើផ្លូវហ្នឹងផ្លូវអូវឯងរងថ្ងៃហ្នឹងដែលធ្វើឲ្យអភិវឌ្ឍមួយថ្ងៃងាប់ប្រហែលនិយាយអូមានយុទ្ធធរខ្លះមើលគន់ដូចមកអាកញ្ចាស់ចុយម៉ែនេះធ្វើចាស់ឲ្យវាមានតម្លៃឲ្យក្មេងវាគោរពផងហើយមើលចុះឃ្លីបឯងមួយមួយចេញមកឥឡូវឃើញតែគេតមរាយប៉ុនអត់ញិនទេគន់ដូចមកអាកតបចុយម៉ែនេះអូខេអាហ្នឹងរឿងហ្នឹងបងប្អូនអូខេរឿងហ្នឹងយើងត្រូវយកមកពិចារណាការដែលស្លាប់នេះសម្រាប់ខ្ញុំជា personal ផ្ទាល់ខ្លួនខ្ញុំយើងឃើញហើយនយោបាយរបស់ហ៊ុនសែនហ៊ុនសែនធ្វើនយោបាយក្នុងការរក្សាអំណាចកាលពីមុនហោហែមកឥឡូវបើយើងគិតពីឆ្នាំ97មកចុះបាទបានន័យថាគាត់យកសំរៀងស៊ីនិងរានរិទ្ធជាដៃគូដើម្បីធ្វើដើម្បីរក្សាអំណាចរបស់គាត់នេះគាត់មកអែបរានរិទ្ធគាត់បង្ក្រាបសំរៀងស៊ីគាត់មកអែបសំរៀងស៊ីគាត់បង្ក្រាបរានរិទ្ធរហូតដល់0 0នេះខ្ញុំមិននិយាយពីរឿងធ្វើព្រឹទ្ធសភាធ្វើអីឯណាត្រូវដេញចេញអីហោហាយ៉ាងទៅលោកសំរៀងស៊ីនេះក៏ត្រូវបានគេដេញចេញពីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុឯងបាទគឺថាវាទៅមកទៅមកអញ្ចឹងនៅពេលបោះឆ្នោត2013គណៈបក្សសន្តិសុខ0ហើយបងប្អូនជឿថា0ទេជឿថាស្លឹកឆ្នោតវា0ទេបងប្អូនមិនដឹងថាសម្រាប់ខ្ញុំអត់ទេខ្ញុំមិនជឿទេយ៉ាងហោចក៏មាន1ដែរបើប្រមាណដល់2ប៉ុន្តែគេត្រូវដើរទៅអញ្ចឹងណាជឿរឿងដែលគេត្រូវដើរទៅអញ្ចឹងហ្មងអត់ធ្លាក់ទៅ0ហើយនៅតែ2ហ្នឹងដូច្នេះអំណាចរបស់ហ៊ុនសែនវាត្រូវបានតាមរយៈគណៈបក្សសង្គ្រោះជាតិធ្វើការជាមួយគ្នាកើតអាការចរចាបព្វធរសន្និ
ក្រោយវាវត្តប្រសរសន្តានីមើលមើលទៅត្រូវបែងចែកទៀតរវាងកម្មសខានិងសំរៀងស៊ីកម្ចាត់អាណាមុនណាកម្ចាត់សំរៀងស៊ីមុនពួកវាហាយដល់លោកកម្មសខាទុកលោកកម្មសខាចោតប្រកាន់ពីរឿងនាងនេះនាងនោះណាតារាមុំមិនណាស្រីមុំមិនណាឯណីនោះលោកកម្មសខាជាប់នឹងសរុលអានេះទីស្នាក់ការរហូតដល់មានការចរចាគ្នាមួយបានចេញមកវិញដល់ចេញមកវិញលោកកម្មសខាដឹងរឿងហ្នឹងដឹងក្បួនល្បិចរបស់លោកហ៊ុនសែនអញ្ចឹងអ្វីដែលគាត់ធ្វើបានគាត់ធ្វើឲ្យមិនប៉ះពាល់ដល់កិត្តិយសរបស់គាត់អ្វីគាត់ធ្វើឲ្យមិនបានគាត់មិនធ្វើដល់មិនធ្វើមើលទៅឃើញអស់សង្ឃឹមបានរករឿងមួយទៀតបកច្បាប់អញ្ចឹងនេះទៅដកលោកកឹមសុខារហូតដល់មានបញ្ហាសពថ្ងៃអញ្ចឹងត្រឡប់ទៅណាវិញត្រឡប់ទៅណាវិញក្រោយពីគណៈបកសង្គ្រោះរលីទៅកៅអីទាំងអស់យករិច្ចៃឲ្យរ៉ានរិទ្ធក្រោយពីស្ដេចអង្គនេះយើងហៅអាផ្លោកអាផ្លោកអូអសបាយណាបានកៅអីមកហើយនេះដើរតាមសម្ដេចរហូតខ្ញុំដើរតាមសម្ដេចរហូតអញ្ចឹងគឺដៃអញ្ចឹងអានេះខ្ញុំឃើញរូបភាពហ្នឹងប្រដឹងខ្លួននេះមើលសិនវាត្រូវមានមនុស្ស2នាក់ត្រូវតែមានមនុស្ស2នាក់ដើមឲ្យបាន2ធ្វើម៉េចឥឡូវមានអារ៉ានរិទ្ធ1ទេទៅសង្ឃឹមស្អីអាពេជ្រស្រស់នោះអត់ទាន់មានកៅអីទេអាប្រមាណទៀតនោះហាក់ដូចជាបានប៉ុន្តែមិនមែនខាងអញទេមិនអាចជឿបានទេអញ្ចឹងអត់មានទេមានតែញាក់ប៊ុនឆៃទេយកញាក់ប៊ុនឆៃមកនៅពេលញាក់ប៊ុនឆៃចេញមកនេះប្រកាសមកចូលធ្វើប្រធានគណៈបកវិញណាបងប្អូនតាមដានឃើញរឿងទាំងអស់គ្នាទេឃើញបែបអញ្ចឹងដូចខ្ញុំថាទេចូលប្រធានគណៈបកវិញហើយគាត់ធ្លាប់បានផលប្រយោជន៍ពីញាក់ប៊ុនឆៃច្រើនជាងរ៉ានរិទ្ធហើយពីរឿងខ្លាំងរឿងខ្សោយរឿងយ៉ាងណាយ៉ាងណាញឹកប៊ុនឆៃខ្លាំងជាងរ៉ានរិទ្ធនោះឡើង2ដងខ្ញុំស្គាល់ញឹកប៊ុនឆៃច្បាស់ណាអូខេអញ្ចឹងធ្វើម៉េចនៅពេលដែលញឹកប៊ុនឆៃចេញមកខ្ញុំអាចជួយសម្ដេចបានប៉ុន្តែហ្គែរីតអាមួយនោះចេញភ្នំមួយមិនអាចមានខ្លា2ទេហឹមវាអាចតែអញ្ចឹងទេនេះការយល់ឃើញរបស់ខ្ញុំអញ្ចឹងធ្វើម៉េចអូខេហ្គែរីតយកប្រាវយកមានអីទៀតខ្ញុំមិនបែបន់ខ្ញុំថាដល់កណ្ដាលមិនគិតថាអាគ្រោះថ្នាក់វាកើតមានឡើងជាទង្វើជាការចង់បានឬមិនចង់បានវាជាស្អីរបស់បុគ្គលទង្វើដែលអ្នកឯងធ្វើនេះផលវាទៅតែបានមកហើយធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ក្នុងរូបភាពដែលខ្ញុំឃើញថាអ្នកដែលប្រព្រឹត្តមិនត្រឹមត្រូវវាទទួលគ្រោះថ្នាក់ដែលចោះពួកមនុស្សកាលណាបានមើលអមថាមនុស្សដែលឡើងខ្ពស់ទៅហើយវាលំបាកណាស់អាចចុះមកក្រោមវិញនឹងមកជាដល់ភូជាភូសើជារលទៅណាដើម្បីរក្សាវណ្ណៈរបស់ខ្លួនទោះបីគេជេរគេបញ្ចោយ៉ាងណាក៏ដោយគឺថាជាតែមុខក្រាស់ទៅអញ្ចឹងទៅអូខេប៉ុន្តែយើងក៏លេខមើលអាអ្នកហែហោមវិញអាអ្នកហែហោមនេះដែលគួរឲ្យយើងចង់សើ
ខ្ញុំនិយាយត្រង់លើកដៃអបអសាតទៅអាអ្នកហែហមដែលវាលំបងនឹងដឹងឮហើយបើយើងគិតការតស៊ូពីឆ្នាំខ្ញុំដឹងថារានរិទ្ធចុះតស៊ូឆ្នាំ1983រានរិទ្ធទៅដល់ជាដែនជួបមនោបីជាន់ប៉ុន្តែចាក់កំពុងទៅមុនក្រោយពីគង់សលាស់ស្លាប់ទៅតាំងពីនៅមូលីណាការានរិទ្ធចុះទៅនោះទៅបង្កើតជំរុំមួយនៅតាតុំនេះនៅអីណែអូស្មាក់នេះណបៈនេះចលនានេះវាកើតមានឡើងតាំងពីមូលីណាការបស់លោកគង់សលាស់ញ៉ែមសុផុនមកក្រោយទៅគង់សលាស់ស្លាប់ទៅចាក់កំពុងចូលទៅបានកងតបឯមកលមមរៀបចំបានក៏រើពីនងចាំនឹងទៅនៅអូស្មាច់ទៅចាក់កំពុងនោះណែរានរិទ្ធក៏ចូលមកជាមួយអិនតាំមួយលោកអិនតាំនោះតមកទៀតមកទីបញ្ចប់រហូតទៅដល់ហ៎អ្នកដែលស្លាប់នឹងប្រពន្ធរានរិទ្ធដែលបានការតាមត្រូវតាមច្បាប់ហ៎នេះរឿងយើងដល់អ្នកនេះយើងមិនបាច់យកមកនិយាយទេគ្នាវាស្លាប់បាត់ទៅហើយប៉ុន្តែវាសុទ្ធតែជាអំពើហើយអំពើដែលថាកម្មអ្នកកម្មអ្នកនោះវាអំពើធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់យើងសោកស្ដាយទេមនុស្សដែលស្លាប់ក្នុងវ័យប៉ុណ្ណឹងបើដូចខ្ញុំអញ្ចឹងទៅអូខេស្លាប់ស្អែកក៏បានដែរស្ដាយដែរប៉ុន្តែមិនទុំវើរបស់អ្នកឯងផ្ដោតមកអញ្ចឹងហើយបងប្អូនកុំឲ្យមានកម្រិតមួយថាអូធ្វើអាក្រក់ឥឡូវទៅចោះនរោចជាតិក្រោយកើតទៅជាប្រែតកើតទៅជានរោចឲ្យអាចណាជាតិក្រោយវាជាភាសាទេជាភាសាអ្នកណាមួយឲ្យបានចោះទៅដល់ថានរោចហើយឡើងមកប្រាប់បងប្អូនវិញថាអូនរោចនឹងវិញចេះអញ្ចោះអញ្ចេះអញ្ចោះអាចារ្យគ្រូជាគ្រិតរៀនត្រៃបៃដកឲ្យក្រោយវាចេញមកពីអសរសភៅដែលគេនិយាយមកទេអ្នកណាមួយឲ្យបានទៅឃើញថានរោចអ្នកណាមួយបានតែឃើញឋានសួគ៌អ្វីវាកើតមកគឺទង្វើបច្ចុប្បន្នហ្នឹងឧបមាថាបើសិនជាខ្ញុំជេរបងដូចអាខាន់សវណ្ណវាអញ្ចឹងទង្វើរបស់វាត្រូវបានខ្ញុំដាក់បដាសាខ្ញុំជេរបចោលវាដោយទង្វើរបស់វាវាកើតមកទាន់ហង្សភ្លាមភ្លាមអញ្ចឹងខ្ញុំអញ្ចឹងអ្វីដែលខ្ញុំនិយាយទៅมันត្រឹមត្រូវតាមផ្លូវចិត្តរបស់បងប្អូនប្រកបជាបងប្អូនជេរមកខ្ញុំវិញនេះក៏ជាទង្វើរបស់ខ្ញុំដែរកុំមានជំនឿជាតិក្រោយអត់មានជាតិក្រោយបានទេអត់មានជាតិក្រោយគ្នាណាមួយទៅឃើញមកជាតិហើយឡប់មកវិញទេងាស់គឺវាងាស់ទៅហើយជាដីជាល្អងធូលីតកៅរុកខ្ទេចអាការចង់មានចង់បានដូចហ៊ុនសែនមកពូជហ្នឹងឯងណាអត់កូនយល់ពេលដែលងាស់ទៅយកបានតែ5សែនទៅតាមខ្លួនក៏ខ្ញុំថ្លៃអង្គមដែរដាក់តាមខ្លួន5សែនចូលមកឈូសយកទៅជាមួយ3 4ឆ្នាំក៏ទៅគោះមកចុះបានតែឆ្អឹងគ្រួសារទៅគោះយមកបានតែឆ្អឹងហើយកាក់5សេនអត់មានយកទៅជាមួយបានទេអញ្ចឹងបានអាការមានបានក្តីនឹងឲ្យវាមានអំណត់កុំលោភលន់ហួសប្រមាណវាប៉ះពាល់ដល់គេឯងនេះអញ្ចឹងឃើញនេះគ្រោះថ្នាក់អញ្ចឹងបើខ្ញុំមើលក្នុង comment ណាអាអ្នកបដាក់បដាសាច្រើនជាងអាអ្នករួមទុករួមកាន់ទុកណាហើយខ្ញុំមើលឃើញអ្នករួមកាន់ទុកគឺថាអ្នកកាន់ឈើច្រត់អ្នកចាស់ជារាដូចខ្ញុំដូចអីហើយអញ្ចឹងជួយកាន់រួមទុកណាហើយស្លាប់ទៅហើយយើងទៅប្រើពាក្យអីផ្ដេសផ្ដាសទៀតក៏ប៉ុន្តែក្មេងក្រោយៗអ្នកខ្លះគ្នារងគ្រោះ
ពីសម័យតស៊ូម្ដាយគ្នាមិនម៉ៃរហូតដល់ឥឡូវអាពុកនោះទៅតស៊ូជាមួយអស់លោកគ្រប់គ្នាហ្នឹងស្លាប់អស់ទៅទីបញ្ចប់គេមកចែកអំណាចគ្នាទៅអាម៉ែគ្នានោះកូនជុំវិញខ្លួនក្រីក្រលះហេមលះហានកូនចៅគ្នារត់ទៅនៅវត្តធ្វើខ្ញុំគេធ្វើខ្ញុំគេព្រឹកដល់ល្ងាចយប់ឡើងលួចទៅរៀនសូត្រមកក៏បានចេះដឹងរហូតសពថ្ងៃនេះមិនមែនជាការសប្បាយចិត្តរបស់ពួកគាត់ទេដូច្នេះគាត់ត្រូវដាក់បដាសាថែងាប់ឲ្យស្លាប់ទៅអាពុកអញបានស្លាប់ទៅដោយសារពួកវាគ្រប់គ្នាហ្នឹងអាហ្នឹងវាមកអញ្ចឹងហ่าគេមិនតន់ហន់ទេនេះឲ្យយើងគិតទាំងអស់គ្នារឿងទាំងអស់នេះដូចយ៉ាងអាប៉ែនសវណ្ណឯអាខាន់សវណ្ណនេះងាប់តែស្អែកឥឡូវឯងមេចាំមើលក្នុងការផ្សាយមរណភាពរបស់វានេះហើយបើមកហឺនស្លាប់វិញអូយំអស់នេះក៏មនុស្សមិនដាក់ផ្កាតែមកហឺនអត់បានយកផ្កាទៅជាមួយទេចៃយកតែបានបងប្អូនកុំរវល់កុំរវល់ស្លាប់វាស្លាប់ទៅហើយបងប្អូនគាត់សំដែងមកថាសោកស្ដាយគាត់បើគាត់នៅរបាំងកប្លុកកប្លែងលេងជាមួយអីចឹងទៅដឹងរឿងនេះរឿងនោះក្នុងអារម្មណ៍ទៅកុំចំណាយពេលដុតធូបដុតទៀនទៅទិញទៀនទិញធូបមកដូចជួយចិនជួយយួនកណ្ដាលមានឡើងអញ្ចឹងខ្មែរណាចេះធ្វើធូបធ្វើទៀនតែចិននឹងយួនធ្វើធូបធ្វើទៀនកុំខ្វល់ពេកយ៉ាងថ្ងៃនេះហឹងកូននេះតាឯងកុំទៅណាថ្ងៃនេះ Father Day នេះគេទៅធ្វើអីយ៉ាងមកថាធ្វើអីធ្វើទៅកុំទិញរបស់ពីចិនពីយួនមកនេះតែនំប៉័ងសាច់យកមកស្អីដែលអូវាផ្លែកមាត់តែប៉ុណ្ណឹងទៅព្រោះមានធ្មេញពេញមាត់វិញហ่าទៅតាមការព្រឹកគ្មានអីផងអត់មានត្រូវការស្អីអាប៉ុនកូនក្នុងនាមយើងជាឪពុកគ្នាទៅចង់តបស្នងសងគុណអីចឹងទៅតន់ធ្មេញយើងមិននៅពេញមាត់អត់ធ្វើអីធ្វើទៅចាតាមការពិតនឹងអាយើងឲ្យវាច្រើនជាងយើងវាឲ្យយើងគាត់កូនវាកូនវាតូចមួយអាយុ2ឆ្នាំមួយឆ្នាំយូស៊ីអាយស្គ្រីមម្ដងអស់4ដើមអានឹងយើងតាយើងយាយទៅទិញឲ្យវាទៅមានម៉ែវាទិញម៉ែវាមានឲ្យស៊ីទេតែយើងលួចឲ្យស៊ីទៅបើវាឃ្លានហើយអូខេបងប្អូនទាំងអស់គ្នាក៏ដូចខ្ញុំយ៉ាងដែរទេធ្វើម៉េចទេញ៉ាំទៅចឹងទៅរឿងខ្ញុំនេះសូមឲ្យបងប្អូនកូនចៅទោះបីមានមនុស្សចិត្តណាបែបណាក៏ដោយការដែលស្លាប់គឺវាស្លាប់ទៅហើយវាអត់មានអីឲ្យលើកពីនឹងទេបើយកល្អនោះគឺថារក្សាការផ្ដាំផ្ញើអ្វីដែលខ្ញុំបានផ្ដល់ទៅនឹងយកទៅពិចារណាឃើញថាល្អហើយយកមកទុកអនុវត្តទៅណាប៉ណ្ណឹងទេខ្ញុំចង់បានប៉ណ្ណឹងទេហើយបន្តទៅឲ្យកូនចៅក្រោយទៀតទៅដូចពាក្យអដែងគេនិយាយថាការណែនាំបាទការណែនាំនោះដោយខ្ញុំនិយាយពីរឿងជំនឿយើងតែងតែនឹងមានហើយប៉ុន្តែយើងក៏ត្រូវពិចារណាដែរឋាននរៈឋានសួគ៌ស្អីអ្ហ៎ស្រាប់ណាជាពាក្យគេថាដែរហើយមើលចុះព្រះសង្ឃឆាន់ពោតយកមកនិយាយរាល់คลิปត្រូវលើកយកមកនិយាយមករហូតដល់ព្រះសង្ឃដែលឲ្យអវាទមកយើងហើយនេះវាទៅចឹងចឹងហើយបងប្អូនជាតែជឿ 100% មិនហើយខ្ញុំនិយាយត្រង់កាន់ព្រះពុទ្ធសាសនាអង្គគេដែរណាហើយបើគេហៅទៅឆើតខ្ញុំក៏ទៅឆើតខាងគ្រីស្ទាននោះអង្គគេដែរអត្តសាសនាមួយដែលខ្ញុំមិនទៅសាសនាអ៊ីស្លាមបងប្អូនដឹងមូលហេតុអីដែលខ្ញុំមិនទៅសាសនាអ៊ីស្លាមទេនេះបងប្អូនដឹងរឿងហ្នឹងទេ
ញុំទីគេថាចូលសាសនាអ៊ីស្លាមតើតើឲ្យគេកាត់ចុងចោលហេមិនចូលសាសនាមួយមិនចូលប៉ុន្តែសាសនាយេស៊ូវខ្ញុំចូលខ្ញុំចូលនឹងគេតើពួកខ្ញុំដឹងថាសាសនាព្រះពុទ្ធដោយសាសនារាល់សាសនាគេមិនដែលនាំមនុស្សលោកមនុស្សសត្វនឹងឲ្យទៅជួបនឹងភាពវេទនាទេជាការដាស់តឿនឲ្យយើងស្គាល់ល្អស្គាល់អាក្រក់ហើយខ្ញុំហាក់ដូចជាចង់តតាំងខ្លួនឯងជាព្រះហ្មងអ្វីដែលសំខាន់នោះគឺត្រង់ថាសន្សំសុខកុំធ្វើឲ្យអ្នកដទៃមានទុក្ខត្រូវចេះដាក់ទៀនត្រូវចេះធ្វើទៀនទៀនហ្នឹងណាទៀនបុណ្យវាមិនមែនសំខាន់ទៅលើហែកឋិនយកមុខយកមាត់អីណាទេឃើញអ្នកដែលវាអត់ស៊ីអត់ឃ្លានអត់មានអីហ្នឹងហិចឲ្យស៊ីគ្នាចង់រស់គ្នាបានរស់មកហើយទៅធ្វើកឋិនហ្នឹងបានស្អីលោកនោះមានសពោស្លៀកពាក់ដែរវត្តនោះវត្តងូងូអញ្ចឹងតែធ្វើកឋិនទៅខ្ញុំនិយាយថាខ្ញុំមិនវាបំផ្លាញមិនឲ្យគេធ្វើកឋិនគេធ្វើទៅបើយើងមានសមត្ថភាពធ្វើទេបើថាយើងមិនអត់ដែរទេក្នុងចិត្តយើងនឹងគឺថាសម្លឹងមើលជុំវិញខ្លួនដែលសត្វធាតុមនុស្សក្តីដែលកើតមកមានជីវិតនឹងហើយយើងក៏យើងមានឱកាសមានលទ្ធភាពអូខេជួយឲ្យគ្នារស់ផងប៉ុណ្ណឹងទៅថាហ្នឹងបនវាបានមកហ្នឹងគឺបើយើងដាក់ទៀន10ដុល្លារទៅឧទាហរណ៍ដើរទៅជួងកាកន្លះគីឡូមួយគីឡូយើងអាចរកបាន20 30មកវិញក៏មានដែរអានឹងវាអញ្ចឹងឯងខ្ញុំមានរឿងមួយជាក់ស្ដែងថ្មីថ្មីនេះវាស្ដៀងគ្នានឹងដែរជនភៀសខ្លួនដែលរត់មកតាមទូកកាត់សមុទ្របានឆ្លៀតចូលទៅក្នុងប្រទេសបារាំងចូលទៅនោះបានគេជា illegal អត់មានសិទ្ធិរស់នៅទេតែគេក៏មិនតន់ប្រម៉ែប្រមូលដែរគ្នាជាសងំរស់អញ្ចឹងទៅរស់ស៊ីនេះរស់ស៊ីនោះទៅហើយអាយុដូច20ទៅ22ប៉ុណ្្នឹងទេតាមបទជួបផ្សាយពីអាទិត្យមុននេះឯងមើលទៅអាទិត្យមុននេះឯងมันយូរបានទេនៅពេលដែលដើរតាមផ្លូវមានភ្លើងឆេះផ្ទះឆេះផ្ទះនៅជាន់ទី4បងប្អូនក្នុងប៉ារីសស្រុកប្រាំងអ្នកផងឃើញផ្សែងហុយទៅលោមនៅជាន់ទី4កលែងមើលទៅឃើញក្មេងម្នាក់វាចេញពីមាត់ទ្វារផ្ទះមកនៅអាវេរ៉ង់ដាហ្នឹងអត់មានទៅណារួចទេហើយភ្លើងឆេះចេញដំណើរភ្លើងក្មេងនៅម្នាក់ឯងនឹងក្មេងដូចអាយុ3ឆ្នាំ2ឆ្នាំបលាស់3ឆ្នាំ4ឆ្នាំម្ដងចុះម្ដាយវាទៅធ្វើការអាពុកនៅផ្ទះប៉ុន្តែពេលនឹងអាពុកទៅស្ទូទៅទិញអីវ៉ាន់ទុកកូននៅហ្នឹងដល់គិតថាទៅមកផ្លែតវាមិនអីទេមិនដាក់កូនព្រោះតែដាក់កូនទៅស្ទូវាត្រូវដំឡើងកៅអីឲ្យវាអង្គុយដាក់កវ៉ាត់ដាក់អីត្រឹមត្រូវវាមិនដូចស្រុកខ្មែរយើងទេនេះសក់ខ្មៃដាក់លើផ្លូវរបស់នោះតើខ្ញុំឃើញពេញភ្នែកហើយនិយាយស្រីបដៅចុះបើគេស្ដាប់យើងខ្ញុំស្ដាប់ទេពូស៊ីស្តែមគេអញ្ចឹងហើយដល់ថ្ងៃបែកក្បាលហ្មងមកគេអង្គុយយំគ្រួសារខ្លះទាំងបងប្អូនខ្ញុំនឹងក៏ដល់កូនចៅខ្ញុំក៏ដល់ណែមានឡានជីដែលពូគេដាក់ឲ្យមកអង្គុយអត់អង្គុយឈឈរហ្មងដល់ឡានឈប់ងេងងក់ទៅគេក្បាលអីចឹងទៅបានដាក់អង្គុយតិចតិចងើបទៅទៀតទៅដូចស្វាយអូខេឥឡូវយើងនិយាយរឿងនោះវិញអញ្ចឹងអាក្មេងហ្នឹងអាផ្លូវឡើងទៅជាន់ទី4ហ្នឹងវាមិនអាចឡើងទៅបាន
ចង់ពុះទៅដល់ឡើងពីពីអញ្ចឹងទៅមកពូថាបងប្រឹងអស់មកធ្វើបាយរហូតទៅយកក្មេងនឹងបានមកដោយសុខសប្បាយនេះបងប្អូនយកបានមកដល់ដីមកតាមមធ្យោបាយវាតាមអញ្ចឹងអញ្ចឹងផ្ទះថ្មតោងពី1 6 6 6អញ្ចឹងនោះយកបានមកបងប្អូនប្រហែលបានដឹងឮរឿងហ្នឹងហើយអ្នកស្រុកប្រាំងប្រហែលដឹងរឿងហ្នឹងហើយមើលទៅរឿងល្បីពេញមកស្រុកប្រាំងរហូតដល់ប្រធានាធិបតីបារាំងហៅទៅជួបឲ្យមេដៃហើយឲ្យសញ្ជាតិបារាំងទៅទៀតនេះពីរស់នៅខុសច្បាប់ក្នុងឋានៈជាជនភៀសខ្លួនឆ្លងកាត់សមុទ្រព្រោះគឺការលះបង់របស់គេមកប៉ុណ្ណឹងបានមេដៃមួយហើយបានសញ្ជាតិជាបារាំងហើយមានការថ្លែងអំណរគុណពីប្រធានាធិបតីបារាំងដល់ប៉ុណ្ណឹងអារឿងនេះបើនិយាយឲ្យសំខាន់មែនទែនពីរឿងបងប្អូនខ្មែរដែលត្រូវបោះឆ្នោតឬមិនត្រូវបោះឆ្នោតនៅថ្ងៃ29កក្កដា2018នេះវាមើលជនជាតិគេគេបោកក្របបែកគេអោបក្របបែកទៅបំផ្ទុះសម្រាប់ខ្លួនឯងនិងអ្នកដទៃតាមការយល់ដឹងនឹងចង់បានពីអនាគតរបស់គេនឹងរឿងមួយឯងពីក្មេងដែលខ្ញុំនិយាយមិញហ្នឹងអាយុ20ទៅ22ខ្ញុំមិនចាំប្រហែល22រស់នៅខុសច្បាប់មកណែតសែតមកចោលម៉ែចោលឪបងប្អូនឆ្លងកាត់សមុទ្រសំណាងបានរស់ស្នេហ៍នេះលោកខ្លួនចូលបានមកស្រុកបារាំងរស់ជា illegal ខុសច្បាប់ជួបនឹងព្រឹត្តិការណ៍ហ្នឹងលះបង់តែប៉ុណ្ណឹងនៅបានខ្លាយទៅជាពលរដ្ឋបារាំងពេញច្បាប់រហូតទៅដល់មានការសរសើរឲ្យមេដៃពីប្រធានាធិបតីនៃប្រទេសបារាំងនេះការតស៊ូរបស់គេចុះរីឲ្យយើងជាខ្មែរមានមើលឃើញចិនមានមើលឃើញយួនបងៗឃើញអស់នេះតើខ្ញុំនៅពីនេះក៏មើលឃើញដែរខ្ញុំមើលឃើញតាមរយៈ Sun TV Sun TV ដែលគេដំឡើងលើមេឃខ្ញុំមើលទៅឃើញមកអូនៅកោះកុងនៅកំពង់សោមស្រុកចិនហិញយួនណាបើនៅកំពង់ឆ្នាំងផ្សារក្រោមរហូតដល់ស្រុកទ្រូកំពង់លែងនៅអ្នកលឿងច្បារអំពៅអស់កន្លែងមានទឹកមានវាអស់ត្រីអលីងតែត្រីស្រែកចាចាឲ្យត្រីឥឡូវត្រីខ្ញុំទៅស្ទូឃើញតែត្រីមកស្រុកខ្មែរនោះខ្ញុំមិនមែនទិញទេនេះត្រីថាត្រីស៊ីអាចចាយយួនមិនចឹងមានក្មួយគាត់ទៅស្ទូបម្សិលមិញបងមួយរាប់អានគ្រៀងគាត់ទៅស្ទូបបានមកហៅឲ្យទៅយកអត់តែមានពេលទៅយកមកទៀតហើយត្រីមិនមែនតូចតូចណាលោកអើយមួយមួយ5នាក់ទទួលទៀតអស់ទេអស់លុយអស់កាក់អីនេះវាចឹងអូខេសុំយករឿងពិចារណារឿងទាំងអស់ពីករណីនៃការគ្រោះថ្នាក់ចរាចរណ៍របស់អាដែងនរោត្តមរណរិទ្ធខ្ញុំយល់ដូចចឹងមានការតាក់ទងរឿងហ្នឹងហើយវាលਿੰងនឹងរឿងដែលអ្នកប៊ុនឆៃត្រូវបានដោះលែងហើយចូលឲ្យពេញសិទ្ធិជាប្រធានគណៈបកមួយនេះខ្ញុំរៀបរាប់មិញបងប្អូនយកពិចារណាទៅអ្នកអាចឃើញថាយ៉ាងម៉េចអីហ្នឹងអូខេមិញនឹងតអខណ្ឌសវណ្ណហើយចាំមើលបន្តមករបៀបហ្មងបងប្អូនតាមមើលវាន
ខ្ញុំគិតថាបើតាមើលវិញវាជាបានចិត្តដាក់មកព្រោះឥឡូវវាឡើងវាខ្លាយទៅជាអ្នកលក់អីដែរណែតាពាំងបាយជូរអ្នកលក់តាពាំងបាយជូរវាអត់ប្រថាយនៅក្នុងអានេះ clip របស់វានេះនេះការបង្ហាញនៅក្នុងប្រភេទរបស់អូខេអូខេមានរឿងមួយមិនតាន់និយាយទេក្នុងពេលនេះមួយទៀតនោះគឺថាសំណូមពរដល់មិត្តភក្តិទាំងអស់ដែលយើងបានរកអានគ្នាបានស្គាល់គ្នាយូរមកហើយក្តីថ្មីក្តីនៅចិត្តគ្នានៅឆ្ងាយពីគ្នាក្តីក្នុងកាលៈទេសៈនេះក្នុងកាលៈទេសៈនេះជម្រាបហើយជម្រាបទៀតបណ្ដាបងប្អូនកូនក្មួយដែលឡើងមក live ធ្វើវីដេអូ clip តាក់ទងនឹងរឿងនយោបាយណាសូមឲ្យលើកឡើងពីអ្វីដែលបងប្អូនមានគំនិតយោបល់រមធ្យោបាយដោះស្រាយប្រទេសជាតិការរិះគន់របស់អ្នកធ្វើអ្នកបង្កើតគណៈបកគណៈបកណាក៏ដោយគេមានសិទ្ធិក្នុងការបង្កើតគណៈបកគេមានសិទ្ធិក្នុងការធ្វើទង្វើដែលវាខុសឬវាត្រូវក្នុងនាមយើងជាខ្មែរម្ចាស់ប្រទេសដែរយើងក៏មានសិទ្ធិក្នុងការនិយាយរិះគន់ប៉ុន្តែការរិះគន់នោះឲ្យវាមានដែនកំណត់ដែលដូចការរិះគន់បានជាការអប់រំវាដូចជាការអប់រំដែរបើយើងប្រើពាក្យអប់រំគ្រូបង្រៀនអប់រំសិស្សម៉ែឪអប់រំកូនចៅបណ្ដោះនយោបាយគឺនិយាយថាការរិះគន់ដើម្បីកែលម្អតាំងពីនឹងដូចគ្នាទេអញ្ចឹងអាការគ្រប់គ្រងមនុស្សការកែលម្អមនុស្សការគ្រប់គ្រងមនុស្សបើកាលណាយើងនិយាយច្រំដែរព្រឹកក៏យើងនិយាយល្ងាចក៏យើងនិយាយថ្ងៃក៏យើងនិយាយព្រឹកក៏យើងនិយាយយប់ក៏យើងនិយាយថ្ងៃក៏យើងនិយាយបានន័យថាបើលប់មនុស្សអស់វាទៅជារឿងមិនបានការវាសំវាសកីតាទីបើគេធ្វើកំហុសអីមួយយើងមើលកំហុសឃើញហើយអូខេណែនាំគេនេះអានឹងខុសហើយมันអាចធ្វើបែបហ្នឹងតទៅបានទេវាប៉ះពាល់ចេះមួយចេះពីរចេះបីចេះបួនសុំឲ្យបញ្ឈប់ហើយយើងឈប់តាមមើលកំហុសបែបហ្នឹងដែលយើងមើលឃើញថាវាខុសហើយយើងបានប្រាប់ហើយគេកែទេទុកពេលវេលាឲ្យគេកែណាយើងទុកពេលវេលាឲ្យគេកែហើយបើយើងជ្រិញបាញ់យើងជ្រិញបិញគ្រប់នាទីព្រឹកថ្ងៃយប់ប្រលប់មិនស្គាល់ពេលវេលាវាធ្វើឲ្យមនុស្សនឹងលក់មិនដឹងជានៀកទៅខាងណានៀកទៅឆ្វេងនៀកទៅស្ដាំទៅមុខឬទៅក្រោយគេពិបាកសម្រេចនេះដូចខ្ញុំមានកូនចៅឧទាហរណ៍បើវាស្លៀកពាក់អញ្ចឹងចុះយើងថាអញ្ចឹងចុះវាទុកសក់អញ្ចឹងចុះយើងថាអញ្ចឹងចុះគូថាវាគ្រប់សពពេកអត់ទេវាមនុស្សអស់សតិអលីងហ្មងហើយដល់អស់សតិអលីងកើតរឿងខឹងហើយមនុស្សយើងពីក្រុមមួយទៅក្រុមមួយវាមានការយល់ឃើញនោះប្រមូលផ្ដុំដូចគ្នាអញ្ចឹងពីមួយទៅមួយនោះវាជាមួយកាន់មួយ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 វាកើតទៅជារឿងមើលមុខគ្នាមិនត្រង់ដល់មើលមុខគ្នាមិនត្រង់វាទៅជាភ្លេចភ្លេចឯណាខ្មាំងសត្រូវដែលយើងនាំគ្នាធ្វើនោះ
ដែលនរដែលយើងប្រឈមមុខជាមួយនោះនៅឯណោះភ្លេចបាត់បែរមុខមកលេងតតែគ្នាឯងនេះទៅហើយនេះគឺជាការចង់បានរបស់សត្រូវនោះគឺចង់បានឲ្យយើងនេះអញ្ចឹងតែបើយើងមិនយល់អាហ្នឹងទេធ្វើឲ្យមិនបានគិតទេនេះមហន្តរាយដូច្នេះសុំវកសាជប់បងអត់ទុកពេលវេលាឲ្យគេដោះស្រាយពេលវេលាវាគៀកហើយឥឡូវនេះថ្ងៃ17វានៅសល់តែ32ថ្ងៃឯង17វា13 13 29អាយ៉ានេះច្រើនណាស់30ផ្លែថ្ងៃទៀត40ផ្លែថ្ងៃទៀត42ថ្ងៃទៀតបាទហ្នឹងអូខេនេះយើងចាំមើលវាមានរឿងអីកើតមានឡើងទៀតហើយសប្ថ្ងៃពីរឿងមួយទៅរឿងមួយតាំងពីរឿងពោតស្ងោបន្ទាប់មករឿងគេបង្កើតច្បាប់ឲ្យអ្នកអរេចូលសិង្ជាតិរឿងដែលនាងមិញអាត្រកតុកបុកអាត្រកតុកបុកគាត់អាត្រកតុកបុកនោះក៏កើតរឿងដែរឥឡូវរឿងឡានបុកឡានបុកឡានរោសាហោហែមកមានរឿងមួយទៀតដែលសំខាន់យើងគួរពិចារណាទាំងអស់គ្នាហើយឲ្យអាខាន់សវណ្ណនឹងវាឆ្លើយមកផងដែលវាក្រុមវាមានការពៀនឹងថែរសានៅទង្វើរបស់អដែងរដ្ឋបាលសប្តាហ៍រឿងនេះវាតាក់ទងនឹងពីណាចេះមូលងតាក់ទងនឹងដីសម្បត្តិដីសម្បត្តិណានេះដីសម្បត្តិជួនណាពលរដ្ឋវៀតណាមបងប្អូនមើលឃើញមិនឃើញប្រហែលជាបងប្អូនក៏អាចមើលឃើញឃ្លីបហ្នឹងរៀងខ្លួនដែរពលរដ្ឋវៀតណាមបានធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលមើលដូចមានសម្លេងផងអូខ្ញុំបិទសម្លេងអោសំទោសសំទោសទុកណានឹងបានបន្តដល់លោកថ្ងៃបន្ទាប់នៅឯទីប្រជុំជនក្រុងផាន់រីក្នុងខេត្តប៊ីងធួនការបំផ្លិចបំផ្លាញដែលបាតកម្មខ្លាយជាកົບកម្មនេះបង្កបានធ្វើឲ្យក្រុមអ្នកសង្កេតការនយោបាយវៀតណាមភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រុមបាតកោស៊ូទ្រាំតទល់នឹងឧស្ម័នបង្ហូរទឹកភ្នែកនិងកងកម្លាំងប្រតិកម្មរហ័សរបស់ប៉ូលីសដើម្បីសម្រុកចូលទៅកាន់អគារការិយាល័យរដ្ឋាភិបាលក្នុងតំបន់ក្រុមបាតកោដុតឡាននិងរថយន្តពិសេសរបស់ប៉ូលីសមួយចំនួនដែលចតនៅក្នុងបរិវេណនៃកងកម្លាំងពលរដ្ឋអគីភ័យប៉ូលីសបានចោះចាញ់ពូបាតកោដោយដោះអាវការពារគ្រាប់កាំភ្លើងនិងទម្លាក់អាវុធក្រុមប៉ូលីសដើរចេញក្រោមការឃ្លាំមើលរបស់បាតកោបាតកោម្នាក់ប្រាប់ VOA ថាវាឡានដើរទៅក្នុងវត្តដល់ວ່າໃນដាក់ទៅខ្ញុំខ្លាចថាវិនិយោគិនចិនមកទីនេះកាន់កាប់ដីហើយទទួលបានកិច្ចសន្យាជួលរហូតដល់99ឆ្នាំក្នុងរយៈពេលវែងនេះគេប្រហែលអាចវិនិយោគដល់កម្រិត1ដែលធ្វើឲ្យគេខ្លាចជាម្ចាស់ដីគណៈដែលយើងជាប្រជាជនក្នុងស្រុកមិនមានដីធ្លីដើម្បីរស់នៅនិងចិញ្ចឹមជីវិតទៀតទេប្រជាជនវៀតណាមត្រូវតែក្រោកឈរការពារប្រទេសនិងអធិបតេយ្យភាពរបស់ប្រទេសហើយនឹងយ៉ាជូវិញទឹកនឹងវៀតណាមបើវ៉ែ
អញ្ចឹងយ៉ាងបាតុករម្នាក់ទៀតប្រាប់ VOA ថាដាក់ទឹកជាដាក់ពុំតាឡាតងយ៉ាងតងយ៉ាងជាកម្មសិទ្ធិខ្លួនចា៎ប្រទេសនេះជាកម្មសិទ្ធិរបស់ប្រជាជនវៀតណាមទាំងមូលហើយមិនមែនជាកម្មសិទ្ធិរបស់បុគ្គលណាមួយនោះទេតើអ្នកណាមានសិទ្ធិលុបវាបានប្រទេសនេះជាកម្មសិទ្ធិរបស់មនុស្សគ្រប់គ្នាប្រសិនបើពួកគេចង់លុបដីពួកគេគួរតែពិគ្រោះយោបល់ជាមួយប្រជាជនផងមិនថាពួកគេជាមន្ត្រីរដ្ឋាភិបាលឬទាហានឬសមាជិកបកនោះទេពួកគេគ្រាន់តែជាកូនចៅរបស់ប្រជារាស្ត្រប៉ុណ្ណោះដូច្នេះវាគ្មានហេតុផលអ្វីដែលពួកគេត្រូវលុបដីនោះទេបើលុបដីដូច្នោះប្រជាជនវៀតណាមនឹងរស់នៅក្រោមនឹមរបស់ចិនតែយើងអាចទ្រាំទ្របានដោយរបៀបណាយើងមានប្រវត្តិនៅក្រោមការគាបសង្កត់របស់ចិនអស់រយៈពេល1000ឆ្នាំហើយពីណោះឡា1000ឆ្នាំដូចហោយ៉ាតោមកដំបូងបាតកោមិនមានគម្រោងប្រើអំពើហិង្សាទេតែដោយសារមានការប៉ះទង្គិចគ្នារវាងបាតកោនិងប៉ូលីសទៅអំពើហិង្សាកើតឡើងហើយដូច្នេះហើយពួកបាតកោបានបិទកាន់កាប់ការិយាល័យរដ្ឋាភិបាលជាផ្លូវការរហូតមកដល់ពេលនេះបាតកោម្នាក់ដំបូងថ្លែងបន្តថាបើយ៉ាឡាមីឡាមមិនថារដ្ឋាភិបាលធ្វើអ្វីក៏ដោយពួកគេគួរតែធ្វើអន្តរាគមន៍ដើម្បីការពារសិទ្ធិតែដីរបស់ប្រជាជនវៀតណាមពួកគេមិនគួរអនុញ្ញាតឲ្យចិនឈ្លានពានទឹកដីវៀតណាមនោះទេរថយន្តរាប់សិបគ្រឿងត្រូវបានដុតហើយឧបករណ៍ប្រើប្រាស់ក្នុងការិយាល័យជាច្រើនត្រូវបានបំផ្លាញមន្ត្រីនានាបានរត់ភៀសខ្លួនរកសុវត្ថិភាពគេមិនទាន់កំណត់មូលហេតុចម្បងនៃកុបកម្មនេះបានឡើយទេប៉ុន្តែពុំមានការសន្ទនារវាងរដ្ឋាភិបាលនិងប្រជាជនទាល់តែសោះកុបកម្មច្រើនទៀតកើតឡើងបន្ទាប់ពីមានការប៉ះទង្គិចទាំងនេះពីរដ្ឋធានី Washington ខ្ញុំអូខេបងប្អូនឃើញហ៎បាទនៅវៀតណាមប្រជាពលរដ្ឋវៀតណាមបានធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលដែលធ្វើដីសម្បទានមានរយៈពេល99ឆ្នាំទៅឲ្យនេតុនយទៅឲ្យអដែងនេះឲ្យខាងចិនឲ្យចិននោះគេមកធ្វើអភិវឌ្ឍអីអីចឹងទៅរបៀបសក់ខ្មែរយើងចឹងដែរបងប្អូនឃើញហ្មងខ្ញុំបង្ហាញទាំងអស់គ្នាឲ្យបងប្អូនខ្លះក៏មានដែរឃ្លីបអស់ហ្នឹងក្នុងនាមយើងជាខ្មែរមនុស្សដូចគេដែរមនុស្សដូចវៀតណាមដែរដែរយើងមានទឹកយើងមានដីយើងមានជីវិតរស់នៅមានរដ្ឋាភិបាលដូចគ្នាវៀតណាមប្រឆាំងនឹងរដ្ឋាភិបាលរបស់ខ្លួនក្នុងករណីធ្វើដីសម្បទាន99ឆ្នាំឲ្យទៅចិនឥឡូវនិយាយពីខ្មែរយើងវិញខ្មែរអាខាន់សវណ្ណនិងខ្មែរអាផ្សេងផ្សេងទៀតដែលគ្រប់គ្រងរដ្ឋាភិបាលមិនដែរដែលតំណាងរាជខ្មែររដ្ឋាភិបាលខ្មែរបង្កើតច្បាប់មួយធ្វើដីសម្បទានឲ្យវៀតណាមនិងចិនប្រទេសផ្សេងផ្សេងទៀតដែលមានរយៈពេល99ឆ្នាំនោះព្រឹត្តិការណ៍ដែលយើងមើលឃើញមិញការធ្វើបាតកម្មរបស់គេត្រូវបាននគរបាលសុំចាញ់ហើយដោះសម្លៀកបំពាក់ទម្លាក់អាដែងដបងខែលអីចុះទៅមកចូលរួមជាមួយបាតកោមន្ត្រីគ្រប់ក្រសួងត្រូវបានរត់ចេញពីមន្ត្រីក្រសួងរបស់ខ្លួនឡានប្រមាណគ្រឿងមិញដែលខ្ញុំបង្ហាញឲ្យឃើញអាខ្មៅដប់ដប់ទាំងកោនោះបាននៃសម្ភារៈរបស់នគរបាលឥឡូវយើងយកមកនិយាយពីនគរបាលខ្មែរយើងវិញខ្ញុំសុំឲ្យប្រយ័ត្នខ្ញុំសុំផ្ដាំផ្ញើក្នុងនាមចាស់ទុំសុំឲ្យប្រញាប់សុំឲ្យប្រយ័ត្នជីវិតបានឆ្លងកាត់មកវាជួបប្រទះបែបហ្នឹងហើយដល់ដំណាក់កាលមួយថ្ងៃមួយវានឹងកើតមកកើតមានឡើងបើសិនជាយើងនៅតែមិនយកចិត្តទុកដាក់នឹងធ្វើប្រហែលខ្លួនខ្ញុំផ្ទាល់
ខ្លួនខ្ញុំផ្ទាល់ខ្ញុំនិយាយនេះមានភ្លើងលើក្បាលនៅឆ្នាំ1900នោះដើមឆ្នាំ1970មុនថ្ងៃ18មិនិមុនទម្លាក់សម្ដេចសីហនុប្រហែលជាមួយអាទិត្យហ្នឹងហើយខ្ញុំត្រូវបានយន្តហោះមួយដឹកខ្ញុំពីកោបសាសនានៃសាលាបឋមសិក្សាកោបនិមិត្តយើងណាយកមកបាត់ដបងឡើងយន្តហោះមួយបាត់ដបងមកភ្នំពេញឡើងយន្តហោះមួយពីភ្នំពេញទៅដល់រតនគិរីការដែលប្រើខ្ញុំរស់នៅតាមព្រៃភ្នំខ្ញុំត្រូវបានប្រាក់បន្ថែមពីរដ្ឋាភិបាលក្នុងនាមខ្ញុំជាមនុស្សនៅលាវវាត្រូវបាន650បន្ថែមពីលើប្រាក់ខែដែលខ្ញុំមានខ្ញុំបើកហោហែមកនៅពេលដែលខ្ញុំមកម៉ាឡៃហ្នឹងក៏ត្រូវមានដែរនៅភ្នំម៉ាឡៃហ្នឹងប៉ុន្តែវាបាត់របស់ខ្ញុំដល់ទៅ6ខែអត់រត់ណែខាងយោធាហ្នឹងมันបានផ្ដល់ប្រាក់ហ្នឹងឲ្យខ្ញុំនៅពេលដែលយើងសួរនាំគឺថាជាអ៊ីមីសិនស៊ីហ្នឹងយកខ្ញុំក្ដុំរហូតដល់ប្រលំហូជីមិញមានតាហ៊ានជាង100ដែរហើយខ្ញុំរឿងនេះខ្ញុំមានសាក់សៃខ្ញុំសប្ដាហ៍នេះរស់នៅអីណែតិចសាសនៅតិចសាសនៅម្នាក់នឹងកើតព្រឹត្តិការណ៍ក្នុងរឿងនេះជាមួយគ្នាខ្ញុំខឹងសួរម្ដងនឹងចេះសួរម្ដងនឹងចុះម្ដងចេះម្ដងនឹងចុះខ្ញុំក៏មកម៉ែប្រមូលគ្នាហ្មងអាមានចិត្តដូចគ្នាអូខេមកទាញមកដល់ម្នាក់យកមកយកឡានបាន2មកដឹកនាំចេញមកចាក់អាសាក់2សាក់3មួយយកមកជាមួយទៀតអាត្រួតត្រាយើងផ្ទាល់ចងថ្ងៃយកមកវងងោយនេះឲ្យយើងដោះលែងវិញយើងឲ្យដោះលែងវិញប៉ុន្តែអត់មានមកកទេធ្វើម៉េចឲ្យយើងនឹងចេញផុតពីបន្លុងសិនចាំរាយការណ៍មកនេះពងកានគេវាយខ្សែលួសមិនមានទេលហ្វូននឹងយើងសប្ដថ្ងៃទេខ្ញុំចេញពីលំផាត់នោះមករហូតមកឆ្លងផុតបិលលុងបានឯនោះរិទ្ធានរាយការមកមែនហើយ PSO គេហៅថាបោះអាដេញអូខមមិនមិនអូកំងដំងពីបារាំងណាវេនៅឡាបានស៊ីឡានខ្ញុំមកតាមផ្លូវបិលលុងវាអត់ត្រូវចូលដល់ឡាបានស៊ីទេវាមានយន្តហោះហេលីកອບទ័រមួយហោះឆ្វែលពីលើខ្ញុំឡានទាំង2ហ្នឹងសរុបទៅខ្ញុំមានតាហ៊ាន34អ្នកមកជាមួយកំភ្លើង34ដើមក្របពេញតាំងកេះដាក់មកសគួរមកលេងយកងាប់នោះហ្នឹងពូប្រខំពេក6ខែ650គុណ6ម្ដងបងប្អូនគិតមើលម្នាក់អូខេមកដល់ជាដើមធ្វើដៃពីលើអេលីកອບទ័រអេលីកອບទ័រតូចតូចយើងពីមុនហ្នឹងមែនអេលីកອບទ័រដូចបាអាមេរិកាំងឥឡូវទេអារបស់ណែសម្ដេចរដ្ឋអមសៀនុជិះពីមុននោះសម្ដេចសៀនុចូលព្រៃគេទម្លាក់ទៅអាយុនហោះហ្នឹងវាមាន4 5ហើយគេប្រើតាមកន្លែងដែលឡានប្របាក់ទៅមកអញ្ចឹងគេយកអាហ្នឹងដាក់មួយហ្នឹងទៅយកប្រើសម្រាប់មន្ត្រីធំធំអស់លោកនៃផ្កាយផ្កាយនោះជិះពីលើខ្ញុំហ្នឹងគឺដេញពីលើខ្ញុំរហូតហាមមិនឲ្យខ្ញុំទៅមុខទេឲ្យខ្ញុំឈប់ខ្ញុំមិនព្រមឈប់ប៉ុន្តែខ្ញុំក៏មិនបាញ់ទម្លាក់ដែរចាំមើលធ្វើអីនៅលើអ៊ីកូនហ្នឹងយ៉ាងច្រើនមានមនុស្ស3នាក់បោកនឹង pilot ផងមកធ្វើអីខ្ញុំហើយក៏ភ្លើងម្នាក់ម្ដងម្នាក់ម្ដងហើយនឹងខ្លៃអូខេរហូតតាមឡានខ្ញុំមកដល់អូពងមន់បងប្អូនអូពងមន់បានន័យថាអង្ការនោះវាផ្លូវគ្រោះក្រហមឯណាពីបិណ្ឌលុងមកអាដេញណែជាប់នឹងផ្លូវជាតិហ្នឹងដែល
ចែកទៅស្ទឹងត្រែងនោះនៅប្រគ្រូក្រហមឡើយទេមុនទៅដល់ផ្លូវជាតិហ្នឹងវាត្រូវឆ្លងស្ពានមួយស្ពានអូប៉ាមន់នេះស្ពានអូប៉ាមន់កាលនោះស្ពានឈើដែលបារាំងមកធ្វើឲ្យមិនមែនស្ពានដែកស្ពានឈើអីលោកប្រទេសឈប់នៅមកឈប់កណ្ដាលស្ពានហ្នឹងហ្មងមិនឲ្យខ្ញុំឆ្លងមកហើយវាអត់មានកន្លែងឲ្យឆ្លងសងខាងនោះបានទេព្រោះទឹកវាជ្រៅអូប៉ាមន់ហ្នឹងខ្ញុំចុះពីឡានទៅហ្នឹងមកនេះអាមេបញ្ចូលឲ្យហើយស្រាច់ដើរចូលមកចេញមិនចេញមិនចេញបាញ់បឆេះចោលហ្នឹងអេលីកូបទៀតប៉ុណ្ណឹងមនុស្សដល់34នាក់គោះហែងទម្លាក់ពីលើស្ពានទម្លាក់ទៅក្នុងស្ទឹងឥឡូវទលេអូអូប៉ាមន់ឥឡូវហ្នឹងវកខ្ញុំមកលួងលោមចេះទៅអញ្ចោះទៅហើយលុយឯងគេយកមកហើយនៅណាបានសៀកមកអស់ជប់មិញហ្នឹងតែអញមិនតាន់បានយកទៅបើកឲ្យពួកឯងហើយនាំទៅវិញណាអូខេអរគុណអីចឹងឡើងអេលីកូបទ័រទៅវិញសិនទៅខ្ញុំនាំគ្នាទៅកទៀវមកចាំម្នាក់នៅកចេះសិនចាំចំឡក់មកវិញចេញបើមិនចេញបាញ់ទម្លាក់ឡើងឡើងនេះបាញ់ខ្ទេចខានទៅវិញឡើងចេញទៅណាមឡើងបើខ្ញុំឡើងឡើងហើយលេខកុបទៀនចេញពីស្វៀននឹងទៅត្រឡប់ទៅឡាបានសៀកវិញទៅខ្ញុំបើកឆ្លងមកមកដល់កាចេះមិនត្រឹមកាចេះលហូតយកលុយពីភ្នំពេញមកសូកខ្ញុំនៅសួងផ្សារសួងយើងសួងមើលសួងវាឆ្លងពីក្រែកឆ្លងពីអីដែរណែតាពេង plong មកហើយផុតពីសួងមកបើទៅលេបတ်ដែរយកលុយ40ម៉ឺនយកសូកខ្ញុំឲ្យទៅវិញតែបើមិនទៅវិញខ្ញុំត្រឡប់ភ្នំពេញដល់ភ្នំពេញរឿងបដ ாய் 34ដើមរបលយកមានអីធ្វើការឲ្យកើតនឹងវាអញ្ចឹងអញ្ចឹងខ្ញុំមើលឃើញពួកបាតកោយួនវាធ្វើតាមត្រូវរបស់គេនិយាយពីខ្មែរយើងវិញ99ឆ្នាំដូចគ្នាយួននៅពេញស្រុកចិនមកពេញប្រទេសគ្រាន់តែមិនតបឆ្នោតខ្លាចមានន័យមកយករឿងមកគិតមកមកហ៎ខ្ញុំអើខ្ញុំបង្ហាញឲ្យឃើញអ្នកនាងយួនមកធ្វើស្អីអភិវឌ្ឍស្អីស្អីមកយកដីសម្បត្តិ99ឆ្នាំដែលរដ្ឋាភិបាលអាយ៉ងនេះឲ្យទៅមានអាឡប់ដោយអាខាន់សវណ្ណនេះវាគ្រប់គ្រងណាស់អំណាចរបបរបស់ពួកវាណាស់អញ្ចឹងបានវាយួនណាបានវាគ្រប់គ្រងប៉ុន្តែថងជនជាតិយួននោះចិនវាទៅធ្វើដីឲ្យយកដី99ឆ្នាំដូចនៅខ្មែរដែរយួនគេធ្វើបាតកម្មរហូតដល់បានជ័យជំនះរដ្ឋសេបាឲ្យហ៊ានតបតអញ្ចឹងខ្ញុំគិតថារឿងខ្មែរយើងនេះ2018នេះបោះឆ្នោតបងប្អូនសម្រាប់ចិត្តឲ្យបានវានឹងចូលទៅដល់ដំណាក់កាលនឹងឬមួយយ៉ាងណាចាំមើលគេដោះស្រាយហើយចង់ធ្វើអីធ្វើហើយតមកហើយតងក់នេះនិយាយគ្នាហើយហើយខ្ញុំមើលឃើញថាទោះបីយើងរេរាំងយ៉ាងណាក៏ដោយបើមិនដោះស្រាយទេវានឹងទៅដល់ដំណាក់កាលនឹងជាមិនខានហើយបើដល់ដំណាក់កាលនឹងហើយណាមិញបង្ហាញក្មួយស្រីមួយដែលច្រឡុកតុកបុកកូតបុកកូតឡានហ្នឹងណានេះនេះបើស្វាឡានរត់ចេញមកស្រែកឲ្យច្រឡុកតុកជួយច្រឡុកតុកធ្វើងើយនៅម៉ូតូដុបធ្វើងើយនាងនឹងខឹងខ្លាំងណាព្រោះស្រឡាញ់ឡាននេះស្រឡាញ់ជាងជីវិតខ្លួនឯងទៀត
ស្រឡាញ់ជាងទាំងអស់ហ្នឹងស្រឡាញ់កកូតឡានហ្នឹងទៅចោតនៅត្រឡប់តុកហ្នឹងមកពីផ្ទះមកនឹងកដតាំងចកោមចកោមយកមកតាំងពីពណ៌ហីអានេះវាថានឹងឆោចងាងងាងមើលហ្នឹងទៅក្ដររយោមកឆោបើអញមានក្ដរអញ្ចឹងវិញនេះអញនឹងដេញតាមអាឡុកតុកដែលបុកអញហ្នឹងមិនឲ្យរត់រួចទេនេះឥឡូវធ្វើម៉េចវារត់រួចហើយហេហេឡានដាក់កកូតឡានហ្នឹងខ្ទេចអស់ហើយហើយយើងមើលវិញអ្វីដែលគាត់និយាយហ្នឹងយើងក៏ស្គាល់កកូតឡានហើយយើងក៏ស្គាល់អាឡុកតុកដែរកង់វាខាងមុខគឺកង់ម៉ូតូហើយវាតែបុកកកូតឡានរហូតដល់រត់រួចអញ្ចឹងឡានហ្នឹងវាក៏ពិតប៉ុន្មានទៅឡានហ្នឹងវាក៏ពិតប៉ុន្មានទៅបើកកូតអានោះវិញបានវាធ្លុះវាធ្លាយយើងទៅកកូតដើមមានធ្លាយទាំងណាក៏ពិតបន្តិចទៅយកតែគោះបន្តិចមកវិញមកហើយបើវាក៏ពិតញ៉ាតដោទៅអស់20 30មិនដល់យើងចៅឯងចេញភាសាមកជេរបចៅអញ្ចឹងវាអស់តម្លៃខ្លួនឯងអាលីងចៅឲ្យចៅនេះអដែលយ៉ាដែលអត់កើតទេហាពុកម្ដាយនោះណែនាំកូនផងទៅពួកមានរឿងនៅបន្ទាយមានជ័យពោតស្ងោណាមួយនោះក៏វាខុសណាពុកម្ដាយនឹងខុសដែរអាកូនដើរយុបលុបលោហូតទៅដល់គីសក់ឡើងចង់ប៉ោងពោះទៅហើយវាទៅចោតប្រកាន់ថាអាស៊ីពោតទៅខុសមានខុសឲ្យវាវាដាក់ចំចំមកវាទៅយីមែនទេបងប្អូនហើយគេមានទៅយើងណាយើងទៅរកគេហើយយើងជាម៉ែអើមានកូនមិនដឹងវាបាត់កូនទៅឯណាទេយីអីកោឯណាមងរកប្តឹងរកផ្ដាល់គេទៀត 50,000 នេះលោកហើយនេះដូចអាខាន់សវណ្ណហ្នឹងចង់ប្តឹងអាអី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 ប៊ុនធឿនខាងសារព័ត៌មានខាងអ្នកកសែតនោះទៀត 30,000 នេះក្រោយមកទៀត 50,000 គូថាវាចាំតែប្តឹងហ្មងណាឡើយប្តឹងអាមកហឿនអញបច្ចោឯងមិញជេរដល់អើឯងទៀតហើយប្តឹងទៅអាខាន់សវណ្ណអាចុយមកទៀតម៉ាក់ថែមទៀតអូបានដល់ 100,000 ហ្មងហើយមើលចាស់បងប្អូនពិចារណារឿងហ្នឹងនៅប្រទេសយួនបាតកម្មឈ្នះកងកម្លាំងរបស់រដ្ឋាភិបាលពីករណីដែលរដ្ឋាភិបាលធ្វើដីសម្បទានទៅឲ្យចិនក្នុងរយៈពេល99ឆ្នាំហើយគេហ៊ានចេញមុខមកសម្ភាសតាមវិទ្យុតាមអីណែ Facebook ឲ្យយើងឃើញទៀតផ្ដល់ព័ត៌មានឲ្យ VOE អត់មានពលិសអត់មានកង្វះរូបភាពមកបានមិញបង្ហាញឲ្យទាំងអស់ឃើញអញ្ចឹងក្រែងបងប្អូនខ្លះគ្មានឬក៏មិនហ៊ានបើកមើលអញ្ចឹងយើងគិតថាគេក៏ពលរដ្ឋយើងក៏ពលរដ្ឋគេក៏មនុស្សយើងក៏មនុស្សគេមានប្រទេសយើងក៏មានប្រទេសវាយ៉ាងម៉េចដែលយើងសក់ចិត្តថ្មិចភ្នែកនាំតែខ្លាចអាខាន់សវណ្ណហើយបងប្អូនសាក់ពីសោកមកដូចខ្ញុំនិយាយរឿងខ្ញុំផ្ទាល់ដែលខ្ញុំស្បត់ជូនបងប្អូនមិញដល់ហេលីកូបទេមកពីយើងខ្លាចយើងបង្ហាញពីភាពខ្លាចធ្វើឲ្យគេកាន់តែហ៊ានមិនបើយើងបង្ហាញពីភាពយើងហ៊ានដែរនេះគេអាចនឹងខ្លាចវាជាគឺវាត្រូវទៅអញ្ចឹងហ្មងគឺវាត្រូវទៅអញ្ចឹងភ្លើងដែលវាឆេះមកបណ្ដាលមកពីអត់មានទឹកបើបងប្អូនជះទឹកទៅនេះភ្លើងវារលត់មិនមានន័យអញ្ចឹងស្រួលយល់ណាតែបើយើងជាមិនរវល់ទេជាតែគិតឲ្យវាឆេះមិនឆេះទៅវាឆេះទៅហ៎អញ្ចឹងអត់ខ្ញុំមិនយល់ដែរមិនដឹងនិយាយមិនទេអូខេ
កាន់តែយូរវែងហើយមើលមានអីខ្លះព្រោះគ្មានរឿងអីលេងសើចទេថ្ងៃនេះអូខេបងប្អូនកូនចៅតែរឿងមានប៉ុណ្្នឹងដែលសំខាន់សំខាន់យកមកនិយាយអ្វីដែលខ្ញុំចង់លើកយកមកជម្រាបជូនបងប្អូនពីថ្ងៃនេះទៅមុខគឺការសម្រេចចិត្តឲ្យបានច្បាស់លាស់ក្នុងការនៅផ្ទះដើម្បីទទួលដំណោះស្រាយឬក៏យើងទៅបោះឆ្នោតដោយយល់ព្រមដាក់ជីវិតអនាគតរបស់ខ្លួនឲ្យវាទៅអញ្ចឹងទោះបីធ្ងន់ជាងនឹងទៀតក៏ចេះតែរស់ដូចអង្កែបអញ្ចឹងទៅនេះអាហ្នឹងនៅលើបងប្អូនតែខ្ញុំអត់ទេអ្នកដែលទៅមិនទៅបោះឆ្នោតចាំឲ្យតម្លៃថាជាមនុស្សដែលខ្ញុំគួររាប់អាននិងគោរពទៅមុខទៀតបើថាទៅត្រុកទៅបោះឆ្នោតអ្នកឯងអត់មានលក្ខណៈជាមនុស្សទេក្នុងកាលៈទេសៈនេះដែលបោះឆ្នោត2018នេះពីមុនមកជារឿងមួយផ្សេងទៅមុខទៀតយើងមិនដឹងថាយ៉ាងណាទេចាំយើងគិតមើលទៀតពីមុនមកការបោះឆ្នោតរបស់បងប្អូនខ្ញុំមកជាអ្នកដែលលះបង់សពបែបយ៉ាងទៅទៀមទាអាការបោះឆ្នោត5ឆ្នាំម្ដងយកមកឲ្យបងប្អូនអនុវត្តខុសខ្លះត្រូវខ្លះយើងអត់ធ្មត់រហូតមកដល់អាណត្តិទី5ឥឡូវមកអាណត្តិទី6នេះគឺដាច់ខាតមិនទៅឲ្យរបស់ទេព្រោះអត់ប្រយោជន៍អីវាដាដែរវាអញ្ចឹងអ្នកនយោបាយនឹងគឺថាគេធ្វើតែមិនរកប្រយោជន៍គេនឹងមកយើងមិនអាចសង្ឃឹមបានបាទយើងលើកមកអស់ថ្ងៃនេះយកប្រចាំណាបងប្អូនបាទមានតែប៉ុណ្្នឹងទេសូមអរគុណនិងសូមជម្រាបលាបាទពីខ្ញុំមកហើយអរគុណ